ខ្ញុំប្រាប់អ្នកគ្នាហើយអត់មានអ្នកគេជឿខ្ញុំទេខ្ញុំថាឲ្យស្មោះដូចខ្ញុំនេះឃើញអត់ Free Fire គេផ្ញើខ្ញុំ3000ទៀតនេះជឿខ្ញុំទៅតែមនុស្សស្មោះគេតម្លាក់ឲ្យអញ្ចឹងនេះអត់តែអ្នកសាវ៉ាតាគេអត់តម្លាក់ឲ្យខ្ញុំនិយាយលេងទេអឺគេផ្ញើខ្ញុំចាប់ស្អីគេនេះ3000មិញហ្នឹងនេះ style អមនេះអឺចាំមើលថាខ្ញុំចាប់បានអត់អ្នកគ្នា6ប្រអប់ហ្នឹងគឺថាគ្រប់យកហ្មងណាព្រោះថាមួយដូចជាប្រហែល500ត្រូវនេះ500តោះឥឡូវធ្វើការបើកមួយដបងតោះទៅហើយចាំមើលថាបានអីគេ style អមស្លាប់អឺ ជួយអា style អមហ្នឹងឃើញក្នុង TikTok ឯណាគ្នាអាយ៉ាបាន style លយមួយដែរតានិយាយមែនពេលខ្ញុំចាប់ event ម្ដងម្ដងខ្ញុំមានអារម្មណ៍ថាដឹងតែខ្លួនឯងអត់បានរបស់ល្អបាត់ទេណាគ្នាអើយអា style ស្លាប់ហ្នឹង1%ហើយចោះនាំខ្ញុំនេះចាប់ស្អីមិនដែលបានហ្នឹងចឹងអត់ខំទេទៅឯនេះអ្នកគ្នាមើលទៅនេះខ្ញុំអត់ចង់បានទេ style ហ្នឹងខ្ញុំមិនដែលដាក់ប្រើទេមើលជួយគេមួយទៀតអាអូរ៉ានេះខ្ញុំអត់ដែលដាក់ប្រើទេនិយាយមែនហើយចាំមើលចង់បាន style ស្លាប់ហ៎បានអីអឺមើល អឺមាន style ចាក់បាញ់ឆែវទៀតអញអើយខ្ពើមែនឥឡូវមើលចុងក្រោយអា Spider-Man Spider-Man មែនអា style ហ្នឹងដូចជាគេ free ឲ្យត្រូវឲ្យមិនបានខ្ញុំអត់មានអញ្ចឹងនេះខ្ញុំអត់យល់និយាយរួមទៅ3000មិញបាន style តែខ្ញុំឆ្លាញ់មួយទេនេះគឺ style នេះអាមុនមិនគេល្បីមករយៈមុន TikTok នេះអា style រំហ្នឹងចុយមកឡើងលយហ្មងនេះអឺហ្នឹងហើយបើអ្នកគ្នាមានចំណាប់អារម្មណ៍ចង់ដាក់ត្បូងចាប់ event ហ្នឹងឯងអាចតាក់ទងទៅខាងបងម៉ាម៉ាចកាបានណាឈ្មោះគាត់នៅខាងក្រោមហ្នឹងហ៊ានធានាសុវត្ថិភាពឲ្យអ្នកគ្នាឲ្យតម្លៃសមរម្យទៀត bye bye.